បងប្អូនក្មួយមិនប្អូនទេតែក្មួយតែកូនណាខ្ញុំឈ្មោះស៊ីណាតខ្ញុំមេម៉ាយតាំង1994ខ្ញុំចិញ្ចឹមកូន5នាក់ពេលប្តីនៅក្រីក្រប្តីយើងដល់មានដល់ឡើងធំប្តីគេពេលប្តីអត់មានការងារធ្វើយើងចិញ្ចឹមប្តីហើយយើងចិញ្ចឹមកូនហើយយើងរកស៊ីចិញ្ចឹមគេឲ្យគេនៅមួយយើងសម្រាប់មានកូនយើងកើតកូនយើងចិញ្ចឹមទៀតហើយខ្ញុំអត់ដើរបានគីឡូប៉ុណ្្នឹងទេពោះប្រពន្ធកជើ47គីឡូអូខ្ញុំអត់ចង់និយាយវែងឆ្ងាយនិយាយពីជឿដូចអ្នកគ្រូចឹងខ្ញុំអត់មានអ្នកណាផ្សាយនឹងល្អខ្ញុំទេពីព្រោះតាហ៊ានណាហែកកំពីជក់យកកំពីជក់ចឹងប្តីប្រើហើយហែកកំពីហែកកំពី ហើយស្លឹកស្ដាងស្ដាងហង ហ្នឹងឯណាចរមហ្នឹងហើយខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមើលចឹងណាបើអ្នកណាមិនមកតាមខ្ញុំខ្ញុំទេគ្មានផ្លូវទៅនគរឋានសួគ៌ទេហែកខ្វោកណែជក់បរិយអត់ចាប់អារម្មណ៍ទេណាចេះតែមើលដកកាពីនឹងស្លឹកណាក៏ប្រកាសជប់ប្រាប់អ្នកនេះជាប្រកាសក៏អត់ចាប់អារម្មណ៍ដែរបេះដូងរីកអាយុ33ឆ្នាំបេះ32ឆ្នាំបេះដូងរីកកូនពៅកើតបាន2ខែលើកកូនឲ្យបើកអត់កើតមានកូន4 5នាក់ហើយហ្នឹងខ្ញុំអាយុ33កូនខ្ញុំចិត្តកំមុំមួយមីបងឈឺទឹកទឹកហ្មងណាទៅពេទ្យថៃហ្នឹងគេថតទៅគឺក្រៀកដល់ប៉ុណ្ណឹងអញ្ចឹងបានជាខ្ញុំលើកកូនខ្ញុំអត់រួចលើកឲ្យបើកអត់កើតបេះដូងវារីកចារីកដល់ពេលហើយមកពេទ្យវិញអ្នកសាក់សីនៅថៃរាល់ថ្ងៃនោះអញដែលអ្នកបកប្រែអ្នកគ្រូចនាហ្នឹងវាអ្នកជូនខ្ញុំទៅពេទ្យហ្នឹងឯងថតដើរកាត់ព្រៃភ្នំទៅថតហ្នឹងព្រោះឈឺអត់ដឹងឈឺអីទេចាប់គេចេះថាពុនអុលសាច់ស្អាតម៉ែឡើងលឿងលឿងស្អាតស្អីអញដេកអត់លក់ទេប្រាប់គេតែចឹងថាដេកអត់លក់ទេគេចេះថាខ្ញុំនឹងសាច់ស្អាតណាវាហើមណាបេះដូងសួតហើមអត់ដឹងទេនេះមិនទីបន្ទាល់ទេចង់ប្រាប់បងប្អូនឲ្យដឹងឈឺថ្លើមឈឺសួតឈឺបេះដូងហើមអត់ដឹងទេដូចធាត់ចឹងប៉ុន្តែសាច់ឡើងយើងចង់ខៀវហ្នឹងហើយស្អាតណាពុនអល់សាច់ស្អាតណាក៏ក្នុងវាអត់មានមកផ្លំអីទេហ្នឹងហើយស្រាប់តែស្អាតស្អីលើកទៀវគេបដាខ្ញុំនៅលក់ទៀវផងប្តីនៅសេនាធិការលើកទៀវតុបស្អាតស្អីអញដេកមកលក់ទេមកយកទៅភ្លឺឯងចឹងថាអញស្អាតស្អីចាប់ហើយហត់មានមួយអ្នកពេទ្យខ្មែរក្រហមក្មេងក្មេងមកស្អីទៀតបងឯងទៅថតមើលក្នុងបងឯងមានបញ្ហាក្នុងរឿងក្នុងអីវាថាអញ្ចឹងភ្ញាក់ខ្លួនព្រឺហ្មងពោះចាប់ឡើយនឹងណាហើយមុននឹងចាប់នឹងខ្ញុំភ្លឹករហូតបងឯងហ្នឹងឯងប្តីខ្ញុំ3កដាយប់ទៅហ៊ានណាដូចខ្ញុំថោកផ្លាំង3កដាយប់អញ្ចឹងស្រែកហៅគេស្មានខ្ញុំផត់អីចឹងគេហៅទៅហ៊ានហ៊ានជួយហ្នឹងហើយជូនអីបងអើយខ្ញុំជួយខ្ញុំផងខ្ញុំអត់ហ៊ានដេកទេខ្ញុំខ្លាចមកអត់ដឹងខ្លាចមកអត់ដឹងហើយចឹងចឹងអនឯងគេងលើបងគេងដាក់ដៃចឹងណាកកងចឹងណាពេលខ្ញុំធ្វើចេះបងអាចជួយខ្ញុំមានធ្វើអីកើតទៅភ្លឹងទៅបាត់ទៅធ្វើកកដៃមិនកើតកេះគេមិនដឹងឯណាហ្នឹងហើយចាប់ទៅពេលហើយទៅខ្ញុំក៏ទៅពេទ្យទៅពេទ្យហ្នឹងចាប់ទៅថតឃើញចឹងជិះសំឡមកអត់មានវិញ្ញាណទេអត់មានព្រលឹងទេនៅតែខ្យល់ដង្ហើមទេអត់មានវិញ្ញាណទេវាហើទៅណាបាត់ហើយស្រាប់ទឹកភ្នែកហូរច្រោកច្រោកកូន2ខែកូនខ្ចី2ខែហើយទូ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 ហើយប្តីសាក់ធំគេមិនយកប្រពន្ធទៀតគេទុកនៅចាំអ្នកណាហ្នឹងហើយហើយស្ដាយទ្របខំប្រឹងរខ្ញុំខំប្រឹងរខ្ញុំរណាស់មិនឲ្យហួសឱកាសមកមែនអត់ណាយើងមើលរដ្ឋសភាគេមិនបង្កើតច្បាប់ប៉ុន្តែមានច្បាប់តែមួយគត់ដែលព្រះគ្រប់គ្រងគឺព្រះដែលមានគ្រប់ប្រជាស្ដាគឺវិញ្ញាណមនុស្សនៅលើពិភពលោកទាំងអស់បាត់ព្រលឹងវិញ្ញាណបាត់ព្រលឹងវិញ្ញាណ4ប្រការខ្ញុំភ្ញាក់ព្រឺអូអញងាប់ទៅបានទៅនៅជាមួយព្រះជួយព្រះអត់មានគិតថាជួយរស់ទេព្រះអង្គមានផែនការសម្រាប់ខ្ញុំចឹងបានខ្ញុំមិនដើរថាឈប់បំរើព្រះទេខ្ញុំបំរើព្រះរហូតដល់ថ្ងៃបាត់ក្នុងកលៈទេសៈណាដោយអ្នកណាហាមគាត់ណាមានណាមកជ្រែកដោយកូនដោយម្ដាយដោយបងប្អូនណាក៏ដោយគេមិនរាប់ខ្ញុំឬក៏គេរាប់ក៏ដោយខ្ញុំនៅតែស្រឡាញ់គេទោះបីអត់ខឹងគេទេពួកបើខ្ញុំបានជាបានរស់រាល់ថ្ងៃនេះគឺព្រះឲ្យខ្ញុំរស់សម្រាប់គំរូសម្រាប់បន្ទាល់ដល់មនុស្សដទៃទៀតខ្ញុំថាជុំនាំខ្ញុំថ្វាយខ្លួននេះបងឯងជឿព្រះអើជឿហើយខ្ញុំនេះមើលបើបងស្លាប់ទៅបងបានទៅនៅមួយព្រះលែងគិតស្ដាយកូនប្រពន្ធទៀតឡាយស្ដាយប្តីអីទៀតហើយ គាត់ជឿព្រះអង្គគេឲ្យអាសភៅ កាពីសញ្ញា កាពីសញ្ញាថ្មីពណ៌ទឹកបិចហ៎ ទឹកបិចហ្នឹងហើយ ឈឺបដាដេកលឹងរឹងមើលរហូតដល់អ្នកងាប់ជ្រោះអ្នកក្បិននេះអត់ដឹងថាព្រះអង្គប្រុសយើងទេហើយក៏អត់ចេះទិដ្ឋានដែរដឹងតែបបរបិតានៅឋានសួគ៌ដ៏ខ្ពស់ពនាមត្រង់បនសុទ្ធនឹងអីមកថាអីនឹងឯងទិដ្ឋានទៅប៉ុណ្ណឹងមិនដឹងថាព្រះយេស៊ូវឲ្យកូនជាអត់ទេមើលកាពីចប់ខ្ញុំដើររួចទៅវិហារអ្នកភូមិគេមើលបុកខ្ញុំគ្រប់គ្នាគេថាអូម៉ែនេះគេរីមើលដើរទេក៏មិនណាខ្ញុំទ្រាប់អីមកភួយអង្គុយកលគូតវាស្រួចហ្នឹងហើយកូមកអ្នកស្គាល់ខ្ញុំសេកសូដាបងប្អូនស្គាល់ហើយហ្នឹងហើយទីបន្ទាល់ ទៅជាឆ្នាំចាស់ចាអ្នកជួយទៅតាម ព្រោះមាសសវងមាសសវងដែលសូលីណាករាស់ឡានទួតពូងហ្នឹងនៅជាមួយលោកគ្រូវែងហួងគ្រូមាសសវងហ្នឹងគ្រូខ្ញុំគាត់ថាគាត់ចេះថាខ្ញុំហ្នឹងតូចច្រឡឹងនៅក្នុងហ្នឹងហ្នឹងហើយថាតូចច្រឡឹងស្រស់ណាតូចច្រឡឹងហើយចុះបើយើងជឿព្រះអង្គស្រាប់តែសេរីល្អព្រះអង្គចាក់មកយើងមុខរីកស្រស់បោះមិនដូចកាលនៅលក់គាត់តែពីមុខក្បួចអូមកលុយណាហ្នឹងហើយ មុខច្មោល អរគុណព្រះអង្គដើររួចដើរមុនដំបូងអត់ពោកូនបានទេមីកូនខ្ញុំនៅអាឡំអងហ្នឹងវាពោបើដល់មីបើរងឯងហ្នឹងហ្នឹងហើយពោហ្នឹងដល់ក្រោយមកខ្ញុំពោកូនហ្នឹងទៅព្យាបាលខ្ញុំជាមិនទាន់គេចាប់ផ្ដើមគេបរៀនអាខិតបានផ្សាយនឹងល្អហ្នឹងខ្ញុំចុះទៅរៀនមួយគេរៀនព្រឹកល្ងាចផ្សាយនឹងល្អគេតែមិនជឿព្រះអង្គហ្នឹងដើរតាមគេត្រុកត្រុកទៅផ្សាយនឹងល្អប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនណាកាលណាជឿព្រះអង្គភ្លាមយើងជឿខ្លាំងមែនប៉ុន្តែក្នុងក្រុមគ្រួសារយើងអត់ជឿវាវាយលុកហើយវាវាយលុកហើយយ៉ាវាធ្វើឲ្យបង ស្រាប់អញ្ចឹងមកខ្ញុំពូសវថាទីនេះឋានសួគ៌ខ្ញុំថាអូឋានសួគ៌អូខ្ញុំមើលទៅមានអារម្មណ៍ថារំភើបក្នុងខ្លួនណាតែមានតែអ្នកមួយគាត់ដែលមានវាសនាមកដល់ទីនេះអ្នកគ្រូអើយហើយអាការលូកសពហ្នឹងដូចគេថតនេះឲ្យខ្ញុំចាំចាំមកដល់រាល់ថ្ងៃនេះ ចាអត់ភ្លេច បាន ទេ ខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំលះបងចំការចោលខ្ញុំដើរតាមព្រះមកមកដល់ថ្ងៃនេះខ្ញុំនិយាយខ្លីៗ ចា ហើយខ្ញុំព្រះអង្គខ្ញុំឆ្លើយឆ្លងមួយព្រះអង្គបានបានអស់ចាទៀតតែខ្ញុំអត់ចង់និយាយវែងខ្ញុំមានពេលក្រោយទៅយើងជុំគ្នាយើងនឹងនិយាយបន្តទៀត ជឿតាបង ចា ជឿតា អរគុណ ធ្វើការ យើងនិយាយជាមួយ គាត់មានកូន7ចិញ្ចឹមម្នាក់ឯងមែន ចាប៉ាតំខូច2 3ខែហ្នឹងទេ 3ខែហ្នឹងទេ ចាគ្រូសរឿន សរឿន ចាខ្ញុំមានទីបន្តច្រើនណាស់ដែលព្រះអង្គធ្វើការអស្ចារ្យដែលខ្ញុំស្រឡាញ់ព្រះអង្គ ចា ហើយ បាន ខ្ញុំតម្រូវ ពេលយើងចុះបេសកកម្មយើងអាចចែកទីមតលយើងតាមឡានហ្នឹងគឺហោហែចា ទៅធ្វើទីបន្ទាល់សម្រាប់អ្នកថ្មីដែល អ្នកថ្មីចា ហើយខ្ញុំអរគុណព្រះអង្គដោយព្រះអង្គប្រើខ្ញុំខ្ញុំទៅជាមួយអ្នកគ្រូអឺរតនាទៅបរិញ្ញាស្ត្រីនៅបាត់ដំបងនៅបាណន់ដែលយើងចុះធ្វើការមួយគាត់ចឹងណា ខ្ញុំគុណព្រះអង្គ ដើរតាមបេសកជនខ្ញុំផ្សាយដំណឹងល្អ ទៀតទេ